ួរបងម៉ែបងប្អូនបាទៀបចំហើយព្រោះសំដប់អបសិន3បាទលេងយ៉ាងណាឆ្ងាញ់យ៉ាងនេះយកទៅដឹកទីតោណាយ៉ាងណាមូលអត់បុកអត់ប៉ះណាតែសិនលើសំខាន់ទឹកនំសិនច្រើនបាទមិនជុំបងណាចឹងបងណាបងណាដល់ដល់ជុំមកស្ងាញ់បាត់ក្រមអពុកអត់ច្រេះមីមីមានម៉ួយជួយដាក់កងគនីជូនឡានស្អាតអពុកច្រើ